បាទសូមងាកមកចំអៃដាមលោកជំទាវជាពមៀតតាមបៃតាយើងខាងនេះសិនមកកូនប្រុសស្រីបាទសូមអោនគោរពគាត់3ដងឲ្យស្មើគ្នា1 2 3បាទសូមងាកទៅខាងអៃដាមលោកជំទាវខាងនោះបាទអោនគោរពគាត់3ដងដែរ1 2 3បាទហើយសូមត្រង់ទៅខាងមុខ3ដងដែរបាទអៃដាមលោកជំទាវនៅខាងមុខនោះបាទអោនគោរព3ដងទៅ1 2 3បាទអរគុណចឹងអង្គុយចុះវិញចុះបាទចឹងខ្ញុំបាទក៏សូមគោរពអៃដាមលោកជំទាវជាប្រមាតាបៃតាទាំង4អៃដាមលោកជំទាវជាភ្ញៀវកិត្តិយសទាំងអព្រមទាំងលោកប្រុសលោកស្រីទាំងអស់ដែលជួយចូលរួមនៅក្នុងពិធីកាត់សក់បង្កក់សេរីក្នុងឱកាសវេលាពេលនេះចឹងតែសូមកូនប្រុសកូនស្រីអ្នកកំដរសងខាងសូមលើកដៃសំពះឡើងទាំងអគ្នាខ្ញុំបាទនឹងសូមបួងសួងដូចតទៅនមោទស្សៈភគវៈតោរតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវៈតោរតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវៈតោរតោសម្មាសម្ពុទ្ធស្សៈសភុនតោទេវសង្ឃាយោថាសាសនេនតោទេវន្ទូបពុតស្កទេវរាជជាស្ដេចទេវតាសូមមេត្តាចាត់តាំងទេពធីតានិងបវរកញ្ញារបំបាយផ្កាថ្វាយគុណធៈបុផាដល់កូនប្រុសកូនស្រីសម័យខ្លួនទាំងពីរប្រមាតាបៃតាទាំង4អៃដាមលោកជំទាវភឿកិត្តិយសរួចហើយក៏សូមមេត្តាចាត់តាំងជាទេវតាជាប្រឡងតង់ឲ្យហែហោមកនៅកន្ត្រៃមាសក្រាស់ប្រាក់កញ្ចក់ទិព្វគុណធៈពីដោផោផងតម្រង់កាយរំសាយក្លិនយកមកជូនលោកមេបាយបានសម្រេចដូចបំណងព្រមទាំងមហោជ័យសិរីសួស្តីជ័យមង្គលដល់គូស្វាមីភរិយាថ្មីទាំងពីរបមៀតតាបៃតាទាំង4លោកយាយតាអៃដាមលោកជំទាវភឿកិត្តិយសទាំងអស់ដែលលោកបានអញ្ជើញចូលរួមនៅក្នុងពិធីកាត់សក់បង្កក់សិរីក្នុងឱកាសវេលាពេលនេះហើយមួយអន្លើទៀតសូមបានដល់អ្នកកំដរទាំងសងខាងសំប្រកបនៅពរ5អាយុវណ្ណៈសុខៈបលៈនិងបដិធានៈកំបីក្លៀងក្លៀតឡើយបាទដាក់ដៃចុះវិញចុះបាទបាទសូមខាងភ្លេងរបាំThank you.
ុខពីពរជ័យសេរីសុស្ដីដល់គូស្វាមីភរិយាថ្មីតែសេចក្តីសុខសេចក្តីចម្រើនចាប់ដៃគ្នាទៅគូស្វាមីហើយរកគូទៀតមានបានតជាតជុំដូចក្តីប្រាថ្នាហើយក៏សូមប្រសិទ្ធិពរឯកឧត្តមលោកជំទាវជាព្រះមេត្តាបិតាទាំងពួនសូមជួបតែសេចក្តីសុខសេចក្តីចម្រើនតរៀងទៅហើយក៏សូមប្រសិទ្ធិពរបងហោជ័យសេរីជូនចំពោះឯកឧត្តមលោកជំទាវជាភិវកិត្តិយសទាំងអស់សូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាកុំបីជួយទាំងដៃអបអរសាទរទាំងអស់គ្នាបាទសូមសពះសម្លឹងទៅមុខតទៅកូនប្រុសស្រីបាទបាទអរគុណណាស់លោកជំទាវធំដែលបានជួយបំពាក់កម្រងផ្កាជូនដល់កូនប្រុសកូនស្រីបាទក្នុងឱកាសពិធីកាត់សក់បង្កក់ស្រីក្នុងឱកាសលាពេលនេះបាទអញ្ចឹងទេសូមដាក់ក្នុងលោកប្រុសលោកស្រីទីណាបាទជាពិសេសនឹងគោរពជំនឿតាមបិតាទាំង4ព្រះអង្គទេណាជាទីគោរពបាទភ្ញៀវកិត្តិយសទាំងអស់ជាពិសេសលោកជំទាវបាទធំណាលោកគង់នៅនេះជាគណៈធិបតីដ៏ខ្ពង់ខ្ពស់ទេណាឧជាចុងក្រោយនឹងជម្រាបសួរដល់កញ្ញាទាំង3អ្នកជាទីស្នេហាអើយបាទទេវតាគឺជាអ្នកថែរក្សាទីព្រឹកព្រៃនៃទឹកដីដែនសវណ្ណភូមិទាំងមូលនៅក្នុងឱកាសពេលនេះលោកភោគផាឡាម៉ាសម្បត្តិលោកបានរៀបចំសម្ពន្ធបុត្រាបុត្រីរបស់លោកឲ្យទៅតាមឋានៈនិងពូជពង្សវង្សត្រកូលរបស់លោកផងម្ល៉េះហើយបានលើសលោកអាចារ្យលោកអុជទៀនអុជធូបធ្វើពិធីបួងសួងនឹកដល់សកទេវរាជដែលជាស្ដេចនៃទេវតាសូមនឹកកបិតកោកែកត្រៃក្រាស់កញ្ចក់ទឹកអស់ព្រះមិសៅយកមកសម្បត្តិកេសាកេសីបុត្រាបុត្រីរបស់លោកនៅឯឋានកដាលបើចឹងហើយទេវតានាយមហាសម្បត្តិខ្ញុំបាត់ទៅមិនឯងដូចប្រសាសំបើចឹងតបម៉ែប្រម៉ូទីធីតាពៅទៅបានតែជាគ្នានឹងគួយឲ្យញឹមកលែងណាទេធីតាអត់ឃើញសោះណាណមោពុទ្ធីឲ្យយកសត្វធម្មាចិត្តចង់អាគោរពព្រះពុទ្ធប្រធមប្រសាងតែត្រង់ពោផងក្នុងពតកាត់ចិត្តគោរពសម្ដេចអាចដំជាមន្ត្រីបណ្ឌិតកវីជំនាញអង្គញានិស្សិតបញ្ញវន្តជាសង្ឃអត្រាចារ្យលោកយាយលោកតាបានសុខសួស្តីប្រកបនឹងប្រកាំងតែប៉ុណ្ណឹងចង់ចំណ
ែកខាងប្រងសូមអញ្ជើញស្រីតកញ្ញាមួយណាជាគូសម្ដីចាំពីស្មៃនាំជួយទៅសូមអញ្ជើញស្រីមកឆ្លងឆ្លើយអូនមកដល់ហើយអូមកដល់ទេវតាដាក់ទីងតើថែមថយបាញ់ហើយអាយោអាយោក៏មានការបានខ្ញុំហៅមកដល់ណាលើមកលលាគាត់ទេបសរស្រីណាតើមានការអីទេវតាកាលណាថ្ងៃនេះប្រអិនតើអង្គនឹងប្រជុំអូចឹងអីមកចាំបងទេវតាតូចធំចិត្តដែរថឹកណាមានទេពអប្សរល្អត្រឹមត្រូវចាំមកចាំបងអស់គុណដែរអូនផុតនៅចឋានសួគ៌គេថ្ងៃទេបអបសរអូនញ៉ាំមិនទេមកចាំបងថ្ងៃសួរណាមកចាំបងល្អណាស់ចូលចម្រើនចូលចម្រើនក្នុងពុទ្ធសាសនាណាអូនណាល្អណាស់ពាក្យចាស់លោកថាងើយស្កោអោនដាក់ក្របត្រូវហើយបងត្រូវចាបងហើយជំរាបសួរអាយដាំលោកចំទាវយើងផងណាបងសូមគោរពប្រណិប័តអាយដាំលោកចំទាវទៅចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់ចាជំរាបសួរលោកចំទាវធំចាលោកអាយដាំអស់លោកលោកស្រីអ្នកលៀងកញ្ញាទាំងអស់ផងចាជំរាបសួរបងតែម្ដងហ្នឹងហើយជំរាបសួរអូនថ្ងៃនឹងសប្បាយចិត្តណាបងណាអីមិនអូនចាជំរាបសួរណាបងណាបាទជំរាបសួរបងអាផងមិនឯងជាអីមកបងជីឡានអូចាជំរាបសួរបងណាអូជីឡានឥឡូវមានឡានជីទៀតបាទអូយល្បីហ្មងណាបងលួសគេអូចាហងៃបងទេវតាសុខសប្បាយទេអីសុខសប្បាយចាជំរាបសួរបាទមិនតែម្នាក់ខ្ញុំអង្គុយចាំតែហ្មងទេឯងកុំអង្គុយចាំអីចុះម្នាក់ឯងងាកមៀបសួរងាកជំរាបសួរចាំបងម៉ាក់ខ្ញុំផ្ដាំថាកូនឯងកូនស្រីកូនទៅណាមកណាមាត់ជាផ្លូវដៃឯតុំជំរាបសួរចាស់តុំមិនខុសទេអូចឹងបាទអូអញ្ចឹងហ៎ម៉ាក់អូនឯងប្រាំអញ្ចឹងហ៎ថាថោកអីនឹងដៃថ្លៃអីនឹងមាត់ត្រូវហើយបងអញ្ចឹងហើយអញ្ចឹងម្រាមដៃ10លើកឡើងគោរពប្រណិប័តឯដំលោកចំទាវអញ្ចឹងអញ្ចឹងដែរនឹងហើយចេះទេបអបសរអូនយ៉ាងម៉េចទៅបងអូនគឺស្រីទេបអបសរប៉ិតប្រកាសមែនទេល្អណាស់ចូលចម្រើនចូលចម្រើនក្នុងពុទ្ធសាសនាពួកចិត្តទេបអបសរឡាមកកន្លែងទេវតាគណៈពីដឹងហេតុភេទចម្លែកកើតឡើងដែរឬអត់ទេអត់ដឹងផងបងអូនអាចមានដឹងខ្យល់ទេអីអត់ដឹងទេដឹងខ្យល់ហើយបើអូនមិនដឹងចាំបងប្រាប់អូនណាការពិគ្រោះមិញប្រអិនលោកម៉ាន់ទូងស្គរផ្អាពពួកទេវតាទាំង10ទិសអូនណា13មកប្រជុំគ្នាមានទាំងទេវតាតូចទេវតាធំទេវតាកំឡោះទេវតាក្រមុំមកជួយប្រសិទ្ធពរជ័យដល់គូស្វាមីភរិយាថ្មីណាអូនណាចាមិនចាំបងទៅទៀតចាត់ទិសទេវតាចុងភៅឲ្យមកមុនគេអូទេវតាចុងភៅបងណាហ្នឹងហើយមកប្រយ័ត្នបោចមន់បោចទៀបបោទទួលភ្ញៀវការកូនលោកមេបាទេវតាចុងភៅទេវតាមេក្រូចាមេក្រូអ្នកណាបងហ្នឹងហើយឧត្តមពិធីហ្នឹងហើយអូណាទេវតាមេក្រូទេវតាថតវីដេអូមែនអ្នកឆ្លោះអង្កែប្រែឃើញភ្លឺភ្លែភ្លឺភ្លែមែនទេព្រោះគេច្រឡំពីរអ្នកយើងកែបហ្នឹងហើយទេវតាថតវីដេអូទេវតាថតហ្វិចទេវតាសំអាងការសំអាងការណាបងសំអាងការសយសំអាងការអូនិយាយពីថាសំអាងការសយតុបតែងកងកំឡោះកងក្រមុំស្អាតមែនទេមិនចាំបងហ្នឹងហើយលោកតុបតែងទៅតាមបែបបទប្រពៃណីបុរាណខ្មែរបុរាណចំបុរាណសម័យចំសម័យតម្លៃក៏សមរម្យកូនប្រុសកូនស្រីរបស់ឯកឧត្តមលោកចំទាវតាំងពីនេះស្រស់ប៉ុណ្ណឹងហើយត្រូវសំអាងការសយប្រសពតុបតែងកូនរុកលឹកតែសោះរឹតតែស្អាតណាអូនណាចាមិនចាំបងហើយទេបអបសរអូនយ៉ាងម៉េចទៅចាំបងលោកផលយើងបាញ់ចឹងយើងប្រញាប់បើកធីមេជ្រែកភេដីមើលតែឋានកដាលព្រមទៅណាអូនណាចាមិនចាំបងហើយបើចឹងខ្លួនឯងបើកខាងនោះតាអូហ្នឹងហើយហើយខ្ញុំបើកខាងនេះចាចាណាស់ណៃបាក់ខាងឲ្យសាក់មួយមូនជាមួយលោកប្រតាំងបីហីសេកសាក់ប្រមូនបង្កើតភាពស្និទ្ធស្នាលហើយខ្ញុំបាក់ខាងឲ្យស៊ីមីត្រីមួយកញ្ញា3នេះដែរចឹងឯងចាបើចឹងលើកដៃប្រណាំបើចឹងសូមបួងសួងដល់សក្កទេវិស្ដេចទេវតាសូមបួងសួងបើកធីមេជ្រែកពីដៃកណាឲ្យឃើញបត្រាបត្រីលោកភពផលាមកសម្បត្តិដោយសេចក្ដីប្រាថ្នាអេមកបត្រកឹកព្រាមអាយោ
បាក់ទៅឃើញហើយស្អាតស្អាតណាស់ម្ចាស់បងបងបាក់ទៅឃើញហើយឃើញអីតែម្ចាស់បងកូនកំឡោះនិងកូនក្រមុំកំពុងអង្គុយទន្ទឹមគ្នាចាលោកទាំងពីរអ្នកមិនត្រឹមអង្គុយទន្ទឹមគ្នាទេគាត់ញញឹមញញែមដាក់គ្នាទៀតមើលចាស់កូនកំឡោះពេញចិត្តកូនក្រមុំពេកអូនណាអញកូនសុភាពមិនហ៊ានមាត់មិនហ៊ានកោអីទេចាហើយតែដៀងភ្នែកមកខាងស្ដាំរហូតពេញចិត្តកូនក្រមុំណាអង្គុយតែលេបទឹកមាត់ណែស្អីគេលេបទឹកមាត់ពេញចិត្តកូនក្រមុំហ្នឹងហើយបាត់ដៃក្តោបរហូតដៃចាក្តោបរហូតក្តោបក្បាលជង្គង់កុំឲ្យញ័រញ័រណែឲ្យញ័រស្អីញ័រចង់រៀបការថ្ងៃមង្គលគាត់គាត់អោត្រេកអោរំភើបសប្បាយរីករាយចឹងគាត់ភ័យផងជាពិសេសបាត់ភរិយាស្អាតទៀតចាមើលចោះជាមើលតាយប់ហ្នឹងក្តុងក្តាងហើយណែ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 ស្អីគេក្តុងក្តាងគេរមអោកែឃើញឆាកគេប៉ុណ្ណាអូនេះក៏អត់តន់ហើយផងចាល្ងាចដល់អស់ស្ទះតែម្ដងហ្នឹងហើយបើសម្បាក់ម៉ោង 2:10 យប់បើសប្បាយជាងហ្នឹងទៀតណែស្អីគេហាពេលដាប់យកសបាយស្អីសបាយរាប់លុយចំណងដៃចំណេញប្រមាណអូនតែចំណេញ 100% ឯងម្ចាស់បងមើលចោះស្គាល់ទេអូនអត់ស្គាល់ទេម្ចាស់បងនេះហើយគេហៅថាបណ្ឌិតសេរីណាអូនណាអូចាចាម្ចាស់បងបណ្ឌិតសេរីគុណមើលស្មាបើកផ្ងាស់ទូលាយចិញ្ចាមក្រាស់បបោមាត់ធំមនុស្សចឹងគឺជាអ្នកដែលមានប្រាជ្ញាប្រសិនតែធ្វើការប្រកបដោយជាអ្នកធំអូនណានេះហើយគេហៅថាបរោះគ្រប់លក្ខណាអូនណាចាចាម្ចាស់បងនេះហើយបរោះគ្រប់លក្ខគឺបរោះទាំងឡាយណាដែលចេះលក្ខគ្រប់រឿងមិនឲ្យប្រពន្ធដឹងណាអូនហាស្អីគេលក្ខគ្រប់លក្ខរឿងអត់លុយចាយរឿងមិនសប្បាយចិត្តរឿងក្តៅក្រហាយគាត់មិនដែរប្រាប់ប្រជាគាត់ឲ្យពិបាកចិត្តជាមួយទេនេះហើយបរោះតែចេះរក្សាភ្នក់ភ្លើងទាំង3ណាអូនណាចាម្ចាស់បងហើយចំណែកកូនស្រីចានេះហើយគេហៅថានាងពេជ្រណាអូនណានាងពេជ្រណាបងគេហៅថាស្រីបញ្ញាពិតកល្យាណីស្រីមានសភ័ស្ល្អទាំង5យ៉ាងអូស្អីគេខ្លាំងទៅបងគុណពីសភ័ស្ទី1គឺល្អរូបណាអូនណាល្អរូបចំណែកទី2គឺល្អរាងចាម្ចាស់បងទី3ល្អសាច់ល្អសាច់សាច់សឲ្យម៉ត់ឆឹងចាសម្ាច់ពឹងល្អគូតទឹះអាលោពេជ្រតាមជួបណាសាច់សពីធម្មជាតិចាអត់មានលាបឡេអីអីទេអត់គីមីទេអ្នកស្រីធំខ្ញុំចាហាកំប៉ុងឡេក្រោយទៀតហ្នឹងលាយលក់ទេមកមើលទី4ល្អសក់ល្អសក់ដោះសិតតែមីហើយនឹងពេជ្រចាំងបានចាំងមកផ្លេកផ្លេកចាំងសលើផ្នែកទេវតាណែហូចទី5ល្អមុខចាំចាំបងសំអាងការសោយប្រសពតុបតាញ់មកឲ្យកូនក្រមុំណាអូនហើយសំទ្រង់មកកូនក្រមុំតែម្ដងគូទាំងពីរនេះមិនមែនតិចជាតិទេអូនណាប៉ុន្មានជាតិតែមកចាំបង3399ជាតិមកហើយតែបន្តធានាគាត់ចាប់ទឹះមកឲ្យគូទាំងពីរនេះអូនណាចាំមកចាំបងកាលេចមើលលោកប្រុសទាំង3នាក់នោះវិញចាស្គាល់ទេអូនអត់ស្គាល់ទេមកចាំបងនឹងហើយអង្គរៈអមសម័យខ្លួនថ្ងៃហ្នឹងណាអូនណាលោកមេបាទាំង4ចម្រាញ់ទឹក3យកទឹក1ទូទាំងពិភពគុនបានលោកប្រុសទាំង3នាក់ហ្នឹងហើយអូនណាសិតចម្រាញ់ទៅខ្លាញ់ហីនឹងហើយចម្រាញ់ព្រោះសិតតែអ្នកចេះអ្នកដឹងអូនណាមើលតាអង្គុយដឹងហើយចាបងនឹងហើយលោកប្រុសទី1ស្គាល់ទេអត់ស្គាល់ទេមកចាបងបណ្ឌិតមានចាខ្ញុំនិយាយសួរលោកប្រុសបណ្ឌិតមានបាទហើយលោកប្រុសទី2បណ្ឌិតបានចាខ្ញុំនិយាយសួរបងប្រុសបាទបានក្តោបយងស្ពេហើយក្តោបស្អីបាទក្តោបស្អីអង្គរៈគេអោប ID អាយកូមហ្នឹងហើយចាលោកប្រុសទី3បណ្ឌិតសួរអីលោកប្រុសទី3ត្រង់បាក់ទឹកដោះជាងគេម៉ែលោកកាអត់អីទេសួរមិនជួមិនតាន់ឈប់មឹមផងមកកដោមើលចាស់លោកប្រុសទាំង3នាក់សិតតែសង្ហាសង្ហាណាស់អូនណាចំណែកកញ្ញាទាំង3នាក់នេះវិញអូនណាចាស្គាល់ទេអូនអត់ស្គាល់ទេមកចាំបងកូនលោកអ្នកធ្វើការអូចាចានាយកក្រុមហ៊ុនកញ្ញាទាំង3នាក់ហ្នឹងណាអញ្ចឹងងមិនធម្មតាទេនាយកក្រុមហ៊ុនត្រីខកំប៉ុងរុកស្រី3នាក់ហែស្អីបងឯងមែនទេមែនទេបងចង់ផឹកអស់ដៃយកខងក្រោយអស់ខអស់ខានកដកញ្ញាទី1ឈ្មោះថានាងកែវចាខ្ញុំមានសួរតិចច្រឡំកែវ10កែវស្រីមែនទេណាកៅពេជ្រចរណៃណាអូនណាចាមិនចាំបងកញ្ញាទី2ឈ្មោះកងចាជំនឿសុននាងកងកងចាក់កងជុំតាចាក់តាជុំណាពេជ្រទី3ឈ្មោះមាសណាអូនណាចាជំនឿសុនញោមស្រស់ណាអូនណាអង្គុយ3ព្រះអង្គដូចដូចនេះដូចរូបពុទ្ធគេកាលបានកាជៀវដាក់ទៅវាទៅស្អីគេរូបពុទ្ធអាចចាហ្នឹងហើយមើលចាស់យើងបាក់ទៅឃើញអស់ហើយប្រអិនលោកមិនផលយើងទេបើអញ្ចឹងយើងបញ្ញាផលបដាជាបដារៀបរាប់ទេសភាពទៅឋានកដាលណាអូនណាចាមិនចាំបងហ្នឹងហើយ
ស្រីទេពអប្សរាបបអកញ្ញាស្លៀកពាក់សង្ហាគួរសមរមាស្រីទេពអប្សរាបបអកញ្ញាស្លៀកពាក់សង្ហាគួរសមរមអត់ផងតែទៅជាមួយខ្ញុំសថាទេអក្សរអូនជិះរហមណ្ដាជិះមណ្ដាអូនថាមកដល់ឋានណាហើយទេមកចាប់បងដូចជិះដល់ឋានកណ្ដាលតែអូយើងមកដល់ឋានកណ្ដាលឋានមនុស្សលោកហើយចាអញ្ចឹងតើបានជុំវិញយើងសិតតែសម្បត្តិធម្មជាតិរិះស្គូស្ះស្គីស្ញែងស្ញែងស្ញែងណាអូនណាយីស្អីគេស្ញែងស្រស់បំប្រងចាអូនឯងមើលខាងនោះញ៉ាំមិនទៅចាប់បងដើមត្រយឹងតឹងដើមក្រសាំងចាអំពិលភ្លើងធ្លាក់រាំងធូបបាទគូលែនទូលែនមានរាំងសាបដោះដាបដោះជ្រៅភ្នៅច័ន្ទចៅគុនមើលអស់សម្បត្តិធម្មជាតិចាំចាំបងប្រងព្រៀតពេះពេញដីចាមានផ្លែមានផ្កាមានទុំចាស់ខ្ចីនេះហើយជានៃសម្បត្តិធម្មជាតិយើងណាអូនណាហ្នឹងហើយរលេងរលងខ្លាំងណាស់មកចាំធម្មជាតិស្រុកខ្មែរគឺស្រស់បំប្រងចឹងអូនណាបើចឹងកុំឲ្យយូកាយើងចូលសួរគេទៅអូនណាឲ្យនេះខ្ញុំចូលសួរហ្នឹងហើយចូលសួរទៅអូនណាអូចាចាហ្នឹងហើយជម្រាបសួរលោកប្រុសទី1លោកប្រុសទី1អង្គុយនឹងអង្គុយធ្វើអីដែរលោកប្រុសមានមុខងារជាអ្វីដែរទៀនជាមុខងារជាបណ្ឌិតមានអូអាភ្លេចឈ្មោះតាំងពីល្ងាចលោកអើយចង់ចាំបានល្អលោកប្រុសបណ្ឌិតមានស្គាល់ផ្ទះលោកផល្លាមសម្បត្តិទេលោកប្រុសស្គាល់ស្គាល់ចាថាស្គាល់ជូននេះខ្ញុំបងអាស្រ័យលោកប្រុសជូនទៅបន្តិចទៀនណាអូយលោកឯងតាំងពីល្ងាចឥឡូវឡើងទីធ្វើបាគ្នានោះអូនហើយចាលោកប្រុសពិបាកចិត្តគេឲ្យចាំផែនេះចាខ្ញុំនឹងសួរឯកឧត្តមលោកជំទាវទៅបាទអូចាភៀកិត្តិយសនៅខាងនេះផងណាមកចាំបងបាទឲ្យមីក្រូគាត់តិចតើអូនណាចាលោកជំទាវនៅខាងនេះផងបាទលោកជំទាវធំទៀតណាអូយហ្នឹងហើយមកអូយហើយចកេះនៅណាទៀនចកេះអត់មានចកេះបើតើអត់ចកេះមែនចកេះនៅណាមកចោលចកេះតិចមែនទៀតអូចកេះនៅណាណាអូចកេះស្អាតក្បាត់ពាក់នៅណាអើយបបាហើយតើកូនលោកមានព្រលឹងសុខភាពល្អណាបាទលោកប្រុសហាថ្ងៃនេះលោកមេបាទាំង4ព្រះអង្គសុខខ្ញុំបានពិគ្រោះថាលោកមេបាឬអ្នកកម្ដរសកលទាំង6រូបស្រី3ប្រុស3មិនរើសអ្នកបាក់មេឃលហិតទៀងទេហើយក៏ជាអ្នកចេះអ្នកដឹងដែរពិតប្រកបមែនទេទៀនបាទពិតប្រកបមែនទេមែនបើចឹងឧទ្ទេសនាមប្រាប់ឯកឧត្តមលោកជំទាវទៅថាលោកប្រុសអ្នកចេះអ្នកដឹងជម្រាបសួរទៅជម្រាបសួរភ្ញៀវកិត្តិយសជម្រាបសួរភ្ញៀវកិត្តិយសខ្ញុំបាទអ្នកចេះអ្នកដឹងខ្ញុំបាទអ្នកចេះអ្នកដឹងបាទមកខាងនេះខាងឆ្វេងដៃហោថាទេថាដូចមិនចឹងជម្រាបសួរលោកជំទាវឯកឧត្តមទៅណាជម្រាបសួរលោកជំទាវឯកឧត្តមបាទប្រាប់ផងខ្ញុំបាទអ្នកចេះដឹងអើលោកវិបាទាំង4ព្រះអង្គផងទៀតជម្រាបសួរជម្រាបសួរលោកជំទាវឯកឧត្តមបាទប្រាប់ទៀតខ្ញុំបាទអ្នកចេះដឹងអើអត់ចង់ក្រោយលោកគ្រូភ្លេងជាអាកាសលោកគ្រូភ្លេងជំនឿសួរលោកគ្រូភ្លេងខ្ញុំបាទខ្ញុំបាទអ្នកចេះដឹងភ្លេងនិយាយអ្នកភ្លេងនិយាយកាច់ណាអ្នកភ្លេងអ្នកភ្លេងចេញអាយ៉ៃឲ្យខ្ញុំមកបត់ថាចេញអាយ៉ៃឲ្យខ្ញុំមកបត់ចេញអាយ៉ៃឲ្យខ្ញុំមកបត់តោះភ្លេងតាក់ទីងស្អីយើងអស់បាញ់ហើយចឹងថែមកបញ្ចប់ក្រុមអូរមកដំណងបាទចាំមើលស្ដាប់អ្នកចេះអ្នកដឹងគាត់ច្រៀងអាយ៉ៃទេណាតោះច្រៀងច្រៀងចាំច្រៀង
អត់ចេះបងអាហើយចាអួតប្រាប់អាដាំលោកជំទាវមួយថ្ងៃថាលោកប្រុសអ្នកចេះអ្នកដឹងហ្នឹងអត់ចេះច្រៀងអីចឹងអត់ចេះអូអត់ចេះច្រៀងអូមិនញ៉ឹងថាតាមខ្ញុំអីចឹងបាទថាតាមអូអូបកកែថាតាមហ៎បាទថាទៀតចឹងឲ្យតែបកកែថាតាមចឹងខ្ញុំថ្ងៃធ្វើតាមឲ្យកាយផ្កាយដូចមកលើកដៃគោរពសូមគោរពសូមគោរពប្រណិប័តប្រណិប័តអាយឧត្តមអាយឧត្តមលោកជំទាវលោកជំទាវភៀវកិត្តិយសភៀវកិត្តិយសលោកតាលោកតាលោកយាយលោកយាយកុមារាកុមារាកុមារីកុមារីយើអន្តិតនេះប្រសពណាណែបើចូលរុនក្តាមរុចូលដែរអើយអរគុណលោកប្រុសណាលោកប្រុសគាត់ឆ្លាតគាត់ចង់ដឹងរបស់បញ្ញាឥឡូវថាតាមទៀតលំដាប់តទៅនេះលំដាប់តទៅនេះសូមជូនដំណឹងសូមជូនដំណឹងរឹសភរិយាជាបន្តរឹសភរិយាជាបន្តជាលក្ខណៈឡៃឡងជាលក្ខណៈស្អីគេលក្ខណៈឡៃឡងមិនអត់មានទេច្រឡំអត់មានទេច្រឡំឡៃឡងបេក្ខនារីបេក្ខនារីត្រូវមានលក្ខណៈសម្បត្តិ3យ៉ាងត្រូវមានលក្ខណៈសម្បត្តិ3យ៉ាង1បេក្ខនារីបេក្ខនារីត្រូវមានសម្លេងត្រូវមានសម្លេងច្បាស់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 ឮឮឮឮងាយស្រួលងាយស្រួលហើយគ្របលោតោមិនច្រឡំថាយកអត់យកអត់ទេឥឡូវ2បេក្ខនារីបេក្ខនារីត្រូវមានកម្រិតបព្វធរត្រូវមានកម្រិតបព្វធររៀនចប់រៀនចប់យ៉ាងហោចណាស់យ៉ាងហោចណាស់ត្រឹមថ្នាក់ទី1យកអីយកអត់អើយលោកប្រុសណងាខ្ញុំតាមប៉ិតខ្ញុំនិយាយលេងនិយាយសើចទេទីណាពេលវេលាខ្លីណាស់ទីណាបើចឹងអស់ណាស់អរគុណណាស់សរសើរចិត្តលោកប្រុសណាស់ទីណាដែលក្លាហានតាំងពីល្ងាចមិញជ្រៀងបរួនណាឥឡូវចាស់តោះណាឲ្យទៅច្រៀងមកបត់ឲ្យលោកមេបាទាំងអស់ស្ដាប់ផងអាដាំហូសកោធ្វើដូចតារាជំនឿជីបើចឹងណាស់អរគុណលោកប្រុសណាស់លោកប្រុសក្លាហានណាស់ដែលលោកប្រុសក្លាហានហ៊ានឡើងមកឲ្យខ្មាស់គេទេណាហ្នឹងហើយអរគុណណាស់ចឹងជួនរង្វាន់លោកប្រុសតែម្ដងចេះអត់មានជាណែជួនជាផ្លែឈើចេះមកដល់ណាណាបុរាណគឺមានតែផ្លែឈើទេជាតំណប់ដៃណាដល់ហើយបើចឹងកាន់តែជាប់ទៀតណាឲ្យមើលទៅកាមេរ៉ាគេថតផឹកមិញលោកមានបានវិសាបបទេទៀនបានដល់ហើយចឹងផ្លែឈើនេះខ្ញុំជូនលោកប្រុសទៀតណាដល់ហើយជាកម្មសិទ្ធិរបស់លោកប្រុសឲ្យលោកមិនបានមានដាក់ផ្លែឈើលោកប្រុសវិសាទេដាក់ហែបាទដាក់ឲ្យទុកវិញអញអូនខ្ញុំនិយាយលេងទេទៀនបើចឹងចាំស្រែកជ័យចកុះតាមខ្ញុំទៀតណាជ័យអងជ័យសួងសួរផ្លែឈើមួយជើងពៀននេះផោះអ្នកភ្លេងមែនហ្នឹងមែនអត់មែនຕົកទៅអត់ស្ដាប់ហ្មងនេះគេឲ្យគេຕົកទៅពៀនຕົកហ្នឹងបាទបាទអូផ្លែឈើបបោណាស់ទីណាបាទអរគុណណាស់លោកប្រុសណាឥឡូវពេលវេលាយើងខ្លីអូនណាបើចឹងយើងបួងសួងដល់កន្ត្រៃមានការប្រាក់ពៀននេះតែម្ដងណាបានជឿនទៅកន្លែងចាស់អរគុណណាស់លោកប្រុសទីណាបើចឹងសូមរលឹកគុណដល់សកលទេពរាជស្ដេចទេវតាសូមបួងសួងជប់កន្ត្រៃមានការប្រាក់អណាចំដៃស្រីទេពសោដោយសេចក្តីប្រាថ្នាអូមហាកន្ត្រៃមានការប្រាក់ជួយមកភ្លៀងមកនៅមើលទៅលើហោះកាត់ពពកមកអូនណាចាំមកផ្លែតសិនអូនណាស្ទុយរបស់ទេពតើតមានអ្នកហែហោមណាអូនណានឹងហើយស្គាល់ទេអូននេះស្គាល់ទេស្គាល់តែមកចាំបងគេហៅថាកន្ត្រៃមាសអូកន្ត្រៃមាសកូនប្រុសឡើងជាអដាមសណីកាត់កូនស្រីឡើងជាលោកជំទាវធំចាំមកចាំបងកាត់មាសដូចគេចាក់កាត់ប្រាក់ដូចគេកោអូនណាអូចាចាហិចមើលឃើញនេះស្គាល់ទេអស្គាល់តែមកចាំបងគេហៅថាបំភ្លឺអង្គបំភ្លឺអង្គបំភ្លឺអង្គគេហៅថាកញ្ចិបតកញ្ចិបតកញ្ចិបតកញ្ចក់ទឹកភាសាបាលីឆ្លោះពីមុខបានឃើញចាឆ្លោះគាត់អត់ឃើញទេអូនឯងមើលចាស់កូនកន្លោះស្អាតកូនកំមុំក៏ស្អាតអ្នកទឹកពីរអ្នកពិតជាមានសំនាងណាអូនណាចំណែកអ្នកខាងខែក្រោយដេញតុងទីនព្រឹបការប្រៅហៅភ្លេងសំនាងការសោយមកទៀតអូនណាបើចឹងកុំឲ្យយូការយើងពាញនេះតែម្ដងមកដល់ហើយពុំស
សំបងស្រងសំបងលើសោថាទាំងលោកសែនធីមានរៀបកកូនណប្រងស្នីខ្ញុំដល់កន្ត្រៃមកជាវជូនលោកកន្ត្រៃអើយកន្ត្រៃមាសប្រះអើយក្រាស់ប្រាំងអស់លោកមេបាណាជាវតែទៀនបាទអូក៏ប្រកបការលោកជើញមកតែម្ដងក្រាស់ប្រាំងបាទណាទៀនណាបាទសាធុសាធុណាទេវតាជាប្រឡងតុងច្រៀងផងរាំផងសោចសបាយក្អាក្អាយក្នុងថ្ងៃកិច្ចមង្គលការកូនឯកដំលោកជំទាវក្នុងឱកាសវេលាពេលនេះតើបានវត្ថុទិព្វទាំងនេះយកជូនលោកមេបាទាំង4ឯកដំលោកជំទាវជាភ្ញៀវកិត្តិយសទាំងអស់កាត់សក់កូនស្រីកូនប្រុសស័ក្តិសិទ្ធិយ៉ាងណាខ្លះបាទបាទកន្ត្រៃខ្ញុំបាត់កាត់កូនប្រុសឡើងជាដំសណីប៉ុន្តែប៉ុណ្ណោះកាត់កូនស្រីឡើងជាលោកជំទាវធំកាត់មាសដូចកេចាក់កាត់ប្រាក់ដូចកកវិបមានខ្ញុំកំដរប្រើមិនអស់ផងណាទៀតណាបាទបើចឹងវាចាតែប្រមាណពិតដូចមាត់ប្រកាសដូចថាយកជូនលោកមេបាដោយផ្ទាល់ចុះបាទអូអញ្ចឹងទៀតណោះបាទបើចឹងអរគុណណាស់សូមគោរពប្រណិប័តជម្រាបសួរលោកមេបាខាងប្រុសលោកមេបាខាងស្រីទៀតណាអញ្ជើញទទួលយកចុះទៀតណាថ្ងៃនេះលោកមេបាទាំង4មាសប្រាក់ពេជ្រកែកងមិនខ្វះទេខ្វះតែបរិការទឹកទាំងអស់នេះពិតប្រាកដមែនទេទៀតណាបាទបើចឹងអញ្ជើញទទួលយកចុះទៀតណាញញឹមទៅកាមេរ៉ាលោកប៉ាទៀតណាបាទហ្នឹងហើយថ្ងៃហ្នឹងតាញញឹមគេគិតលុយហើយទៀតបាទហើយអូនណាបាទសូមគោរពអញ្ជើញឯកដំលោកជំទាវជាមេដាបេដាខាងកូនស្រីអញ្ជើញឡើងកាត់សក់កូនមុនបាទសូមអញ្ជើញMy eyes.
ឲ្យណាកាសងហើយច្រងថ្មីអណាកូនអើយលោកជំទាវលោកកាត់នឹងThank you.
ចាំលោកទៀវអរគុណលោកទៀវគ្រប់គាត់3ដងបាទចាំខាងមុខសុំ3ដងទៀតបាទអរគុណច្រើនបាទដាក់ដៃចុះចាស់បាទអ្នកកំដរទាំងសងខាងមកឈរទន្ទឹមកូនប្រុសខាងប្រុសកូនប្រុសស្រីអ្នកកំដរលើកដៃស្ពះឡើងទៅឈប់ខាងមុខបាក់បានោះទៅឈប់ខាងនោះចុះបាទអរគុណទៀតនឹងអញ្ជើញចូលកៅអីវិញមកបាទថតជុំគ្រូសាបាទឯកឧត្តមជំទាវមេដាបេដាសូមគោរពអញ្ជើញថតទៀតណាថតរូបជុំគ្រូសាជាពិសេសសូមគោរពអញ្ជើញលោកជំទាវទៀតបាទ